សួស្តីប្រិយមិត្តអ្នកស្ដាប់ទាំងអស់គ្នាថ្ងៃនេះខ្ញុំពំនាំនៅព័ត៌មានបច្ចេកវិទ្យាមួយតាក់ទងទៅនឹងមីបេងហ្វរវិវត្តឡាយក្រុងពណ៌ងួតទឹកបានចម្រឹង50ម៉ែត្រធូរថ្លៃត្រឹមតែ25ដុល្លារតែប៉ុណ្ណោះ ក្រុមហ៊ុន Xiaomi បានប្រកាសជាផ្លូវការឧបករណ៍ពាក់ជាប់ដៃមីបេងហ្វរ កាលពីយប់មិញ នៅឯប្រទេសចិនដែលចំនួនក្រោយនេះមានការវិវត្តច្រើនគួរផ្សំតម្លៃនៅរសារថេរដដែលប្រភេទ Smart Band ឆ្លាតវៃស្រីឆ្នាំ2019 មានប្រើប្រាស់អេក្រង់អាម៉ូលេតទំហំ 0.95 អ៊ីងនៅកម្រិតបង្ហាញ 120x240 pixel ស្របដោយកញ្ចក់ការពារឆ្កូត 2.5D ឆ្នៃតាក់ភ្នែកជាមួយនឹងការផ្លាស់ប្តូរ SIM ទាំង 77 និងជម្រើសខ្សែផ្លូវការ 8 ប្រភេទ រួមបញ្ចូលទាំងខ្សែ Avenger ផងដែរ Mi Band 4 វិវត្តតាមការតាមដានសកម្មភាពមួយចំនួនរបស់អ្នកប្រើ តាមរយៈខ្សែ AC ទាំង 6 មិនថាកំឡុងពេលហែកទឹក Pole គឺអាចងូតទឹកបានដល់ជម្រៅ 50 ម៉ែត្រដែរណោះ លើពីនេះ ក៏មានបង្កប់នូវប្រព័ន្ធស្រូបសំឡេង ដើម្បីដំណើរការមុខងារបញ្ជាដោយសំឡេង Zoom AI ថែមទៀតផង គ្រប់គ្រងប្រព័ន្ធ Bluetooth 5 ចុច ដោយថាមពលថ្មកាន់បាន 15 ថ្ងៃ សម្រាប់ចំនួន NFC និង 20 ថ្ងៃពេញសម្រាប់ចំនួនធម្មតា មានជម្រើសខ្សែប្លែកៗ ដូចជាពណ៌ខ្មៅ ថ្នោត ខៀវ ទឹកក្រូច និងផ្កាឈូកជាដើម ស្ថិតនៅក្នុង 3 ជម្រើស ដោយចំនួន Mi Band 4 ធម្មតាតម្លៃ 24 ដុល្លារ ស្របពេលចំនួន NFC តម្លៃ 33 ដុល្លារ និងចំនួនពិសេស Avenger Limited Edition ថ្លៃ 50 ដុល្លារ ការបើកលក់នៅក្នុងប្រទេសចិននឹងធ្វើឡើងនៅថ្ងៃទី 16 មិថុនា គណៈដំណឹងលម្អិតនៅលើទីផ្សារសកលមិនទាន់ត្រូវបានបង្ហាប់ឡើងនៅឡើយ ដូច្នេះ បងប្អូនដែលនិយមប្រើប្រាស់ម៉ាសោកមីឬមីវ៉ាត់មីនី អាចជានៅលើទីផ្សារបានពីពេលខាងមុខឆាប់ៗនេះ ហើយខ្ញុំទទួលស្គាល់ថា មីវ៉ាត់មីនី ពិតជាលយ និងផលិតឡើងជាមួយនៅបច្ចេកវិទ្យាកប់ ធន់នឹងចម្រិតទឹក ជាមួយនឹងតម្លៃធូរថ្លៃត្រឹមតែ 25 ដុល្លារតែប៉ុណ្ណោះ អត្តបទមួយនេះត្រូវបានបញ្ចប់សូមបងប្អូនជួយ Subscribe Channel របស់ខ្ញុំបាទសម្រាប់ព័ត៌មានថ្មីជានិច្ចសូមអរគុណ